ាត់យន្តដឹកតំណែងធំធំជាង90គ្រឿងសង្ស័យដឹកតំណែងកិច្ចពន្ធពីប្រទេសថៃកាលពីល្ងាចថ្ងៃទី27តុលាម្សិលមិញសមត្ថកិច្ចចម្រុះដែលរួមមានទាំងសមត្ថកិច្ចគយផងបានស្ទាក់ខាត់យន្តដឹកតំណែងធំធំប្រមាណជាង90គ្រឿងនៅចំណុចរមងមូអេស៊ីលីដាក្បែរមន្ទីរពេទ្យបង្អែកខេត្តកោះកុងស្ថិតក្នុងភូមិមួយសង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទដោយសង្ស័យថារថយន្តទាំងនោះដឹកទំនិញកិច្ចពន្ធពីប្រទេសថៃហើយចង់ដឹកយកទៅរាជធានីភ្នំពេញបើតាមមេការដឹកទំនិញខាងលើបានឲ្យដឹងថាការដឹកទំនិញទាំងនេះគឺមានការឯកភាពគ្នាត្រឹមត្រូវហើយទំនិញទាំងនោះទៀតសោតគឺសុទ្ធសឹងតែជាទំនិញស្របច្បាប់ទាំងអស់ចំពោះករណីនេះមន្ត្រីគយដែលដឹកនាំការចុះឃាត់នេះបានឲ្យដឹងថាក្នុងប្រតិបត្តិការស្ទាក់ខត់រយន្តដឹកតំណែងនេះគឺធ្វើឡើងដើម្បីទួតពិនិត្យនៅឯកសារម្ដងទៀតឲ្យបានច្បាស់លាស់ជាវិងការបន្លំផ្សេងផ្សេងហើយបើពិនិត្យឃើញថាមានលិខិតស្នាមត្រឹមត្រូវនោះនឹងអនុញ្ញាតឲ្យទៅបន្តហើយប្រសិនបើគ្មានឯកសារគ្រប់គ្រាន់ទេនឹងត្រូវឃាត់ទុកសិន